គ្រប់បញ្ហារបស់ពិភពលោកនឹងត្រូវបានដោះស្រាយដោយងាយស្រួលប្រសិនបើមនុស្សគ្រប់គ្នាមានឆន្ទៈធ្វើការគិតនេះគឺជាសម្ដីរបស់លោក Thomas J. Watson អ្នកជំនួញអាមេរិកនិងជាស្ថាបនិកក្រុមហ៊ុនបច្ចេកវិទ្យា IBM ក្នុងរហស្សនាមថាកំពូលអ្នកលក់ដ៏អស្ចារ្យបំផុតរបស់ពិភពលោកគាត់គឺជាបិតាស្ថាបនិកឧស្សាហកម្មកុំព្យូទ័រនិងបច្ចេកវិទ្យាព័ត៌មានដែលដឹកនាំអាជីវកម្មជាមួយនឹងពាក្យថា Sing មានន័យថាគិតគិតដើម្បីធ្វើឲ្យជីវិតមនុស្សនិងពិភពលោកកាន់តែល្អប្រសើរថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2018គឺជាវេទិកាទី12និយាយអំពីភាពជាអ្នកមានកំពូលរបស់លោក Thomas J. Watson ស្ថាបនិកក្រុមហ៊ុនបច្ចេកវិទ្យា IBM វេទិកានេះគឺជាកិច្ចសហប្រតិបត្តិការរវាងរដ្ឋាភិបាលនិងវិទ្យាស្ថានសិក្សាដើម្បីជោគជ័យក្នុងបេសកកម្មពង្រីកគតិបណ្ឌិតឲ្យកាន់តែល្អអស្ចារ្យសម្រាប់ប្រជាពលរដ្ឋកម្ពុជាក្រោមស្មារតីថាមនុស្សអស្ចារ្យគឺមានគតិបណ្ឌិតអស្ចារ្យគតិបណ្ឌិតដឹកនាំដ៏អស្ចារ្យ5របស់លោក Thomas J. Watson មានដូចជាទី1បរាជ័យគឺជាមិត្តដែលនាំអ្នកទៅរកភាពជោគជ័យ Watson ជឿថាបរាជ័យគឺមិនត្រឹមតែជាផ្នែកមួយដែលមិនអាចជៀសរួចនៅក្នុងសម័យកាលនៃភាពជោគជ័យប៉ុណ្ណោះទេវាគឺថែមទាំងជារឿងដ៏សំខាន់ចាំបាច់មួយសម្រាប់បោះជំហានជីវិតជំនាញទៅសម្រេចតាមគោលដៅដែលយើងបង្កើតឡើងទៀតផងទាំងបរាជ័យនិងជោគជ័យគឺជាអ្វីដែលត្រូវអបអរសាទរពីព្រោះសញ្ញាទាំងពីរនេះគឺជាសញ្ញាឲ្យមានកិច្ចខិតខំប្រឹងប្រែងដើម្បីជ័យជំនះនៅចុងបញ្ចប់ទី2ធ្វើសកម្មភាពជាជាងនៅទំនេរការដេកស្លាប់និងការមិនធ្វើអ្វីសោះគឺជាជម្រើសដ៏មានផាសុកភាពពីព្រោះវាគ្មានហានិភ័យអ្វីឡើយប៉ុន្តែវាជាផ្លូវដែលនាំឲ្យវិនាសនៅក្នុងការគ្រប់គ្រងអាជីវកម្មគាត់បន្តថាយើងមិនត្រូវពេញចិត្តលើអ្វីដែលយើងធ្វើបាននោះទេមិនថាជារឿងបុគ្គលឬអាជីវកម្មបើយើងនិយាយថាយើងបានសម្រេចជោគជ័យហើយនោះការរីកចម្រើនរបស់យើងនឹងត្រូវបញ្ចប់តែម្ដងទី3ដើរលើផ្លូវអសវត្ថិភាពគ្រប់ពេលដែលយើងធ្វើដំណើរឆ្ពោះទៅមុខនៅក្នុង IBM គឺព្រោះតែមានមនុស្សមានឆន្ទៈហ៊ានប្រថុយតាំងចិត្តដោះស្រាយបញ្ហានិងព្យាយាមធ្វើអ្វីមួយថ្មីគាត់បញ្ជាក់ថាគ្មានយុទ្ធសាស្ត្រណាមួយដែលធានាឲ្យទទួលបានជោគជ័យឡើយប៉ុន្តែមានតែឆន្ទៈនិងការហ៊ានទទួលហានិភ័យទេទើបធានាឲ្យទទួលបានជោគជ័យកត្តាដែលសំខាន់បំផុតរបស់ Watson ក្នុងការហ៊ានទទួលយកហានិភ័យគ្រប់បែបយ៉ាងគឺស្មោះត្រង់ចំពោះខ្លួនឯងធ្វើតាមការគិតរបស់ខ្លួនឯងនិងជឿលើសមត្ថភាពរបស់ខ្លួនឯងក្នុងការធ្វើអ្វីមួយទី4គ្រប់គ្រងក្រុមហ៊ុនដោយកម្លាំងប្រាជ្ញាគ្រប់បញ្ហារបស់ពិភពលោកនឹងអាចដោះស្រាយបានដោយងាយស្រួលប្រសិនបើមនុស្សគ្រប់គ្នាមានឆន្ទៈធ្វើការគិតបញ្ហាគឺថាមនុស្សតែងតែប្រើហេតុផលផ្សេងៗដើម្បីមិនធ្វើការគិតពីព្រោះគិតគឺជាការងារមួយដ៏លំបាកការអប់រំគឺជាមូលដ្ឋានគ្រឹះនៃភាពរីកចម្រើនការស្រាវជ្រាវគឺជាអ្នកការពារភាពរីកចម្រើនការអប់រំគឺជាកម្លាំងសន្ទុះរបស់ក្រុមហ៊ុន Watson មិនដែលធ្វើការវាយតម្លៃទាបពីអានុភាពនៃគំនិតក្នុងការតស៊ូដើម្បីភាពជោគជ័យឡើយទី5ការគ្រប់គ្រងខ្លាំងគឺជាឆ្អឹងខ្នងនៃក្រុមហ៊ុនខ្លាំងមនុស្សម្នាក់ត្រូវបានគេស្គាល់ដោយសារក្រុមហ៊ុនដែលគាត់ដឹកនាំហើយក្រុមហ៊ុនមួយត្រូវបានគេស្គាល់ដោយសារមនុស្សដែលជាអ្នកដឹកនាំក
េឈ្មោះដ៏ល្បីល្បាញបំផុតដែល Watson បានបន្សល់គឺរបៀបគ្រប់គ្រងល្អប្លែកខុសពីគេហើយអ្វីដែលនៅមានជីវិតពីពេញ IBM រហូតដល់សព្វថ្ងៃនេះគឺស្មារតីបេះដូងនិងភាសារបស់ IBM នៅគ្រប់ប្រទេសទាំងអស់អ្នកគ្រប់គ្រងគួរចាត់ទុកតួនាទីរបស់ខ្លួនជាអ្នកផ្ដល់ឱកាសដល់ប្រសើរសម្រាប់បុគ្គលិកនិងធ្វើជាជំនួយការរបស់បុគ្គលិកសរុបសេចក្តីមកដើម្បីធ្វើឲ្យការគ្រប់គ្រងខ្លាំងគឺជាឆ្អឹងខ្នងនៃក្រុមហ៊ុនខ្លាំងត្រូវយកភាពបរាជ័យធ្វើជាមិត្តដែលនាំអ្នកទៅរកភាពជោគជ័យធ្វើសកម្មភាពជាជាងនៅទំនេរដើរលើផ្លូវអសវត្ថិភាពនិងគ្រប់គ្រងក្រុមហ៊ុនដោយកម្លាំងប្រាជ្ញាដើម្បីទទួលបានគតិបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានលំអិតក្នុងសៀវភៅភាពជាអ្នកមានកំពូលសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ